យើងគោរពព្រះសង្ឃដោយសារតែយើងឃើញអំពីគុណសម្បត្តិរបស់ព្រះសង្ឃគុណសម្បត្តិព្រះសង្ឃគឺអាត្មាបាននិយាយអំពីវគ្គទី1ហើយកណានិយាយអំពីវគ្គខាងដើមហើយគឺព្រះសង្ឃគឺលោកមានគុណត្រង់តែលោកនឹងឯងប្រណិប័តដើម្បីព្រះនិព្វានដែលគឺប្រណិប័តដើម្បីឲ្យជួលច្បាស់នៅធម៌ទាំងអស់នឹងហើយរើខ្លួនចេញចាកភពសាបតុខៈនិសរណនិព្វានអ្នកគឺថាប្រណិប័តដើម្បីចេញចាកភពព្រះសង្ឃនិងបុគ្គលខុសគ្នាញាតិញោមព្រះពាក្យថាព្រះសង្ឃមានន័យថាអ្នកកំចាត់បង់នៅកិលេសអ្នកបរិហារនៅកិលេសហៈអ្នកហ្នឹងណាព្រះព្រះហ្នឹងប្រែថាប្រសើរសង្ឃៈហ្នឹងប្រែថាក្រុមប្រែថាពួកកំចាត់បង់នៅកិលេសដ៏ប្រសើរអញ្ចឹងព្រះសង្ឃគឺជាក្រុមដែលកំចាត់បង់នៅកិលេសសម្រាប់នៅកិលេសដ៏ប្រសើរព្រះសង្ឃមាន2គឺអរិយសង្ឃនិងសមតិសង្ឃអរិយសង្ឃគឺព្រះសង្ឃថ្នាក់ជាន់ខ្ពស់ដែលលោកបានសម្ដែងសោតាដៃសក្កទាអនាគាអរហត្តមគ្គអរហត្តផលអញ្ចឹងហើយតែព្រះសង្ឃជាន់ខ្ពស់ព្រះសង្ឃជាន់ខ្ពស់ចំណាយព្រះសង្ឃរាល់ថ្ងៃលោកហៅថាសមតិសង្ឃសមតិសង្ឃហ្នឹងគឺម៉េចថាព្រះសង្ឃសមតិសង្ឃគឺសង្ឃដែលរាល់ថ្ងៃហ្នឹងលោកកំពុងលោកមិនមែនជាសោតាទេណាប៉ុន្តែលោកកំពុងតែប្រណិប័តកំចាត់បងនៅរិគៈកំពុងកំចាត់បងនៅទោសៈកំពុងប្រណិប័តកំចាត់បងនៅមោហៈបើនិយាយចំថារាល់ថ្ងៃហ្នឹងកំពុងតែប្រណិប័តកំចាត់បងនៅបាបអកុសលបន្តិចម្ដងបន្តិចម្ដងណាមួយគណៈមួយគណៈទៅតាមធម៌វិន័យព្រះសម្មាសម្ពុទ្ធទុកដឹកនាំហើយសមតិសង្ឃនឹងហើយដែលជាអ្នករសាវងអរិយសង្ឃមកអរិយសង្ឃលោកបានសម្រេចជាអរិយសង្ឃលោកប្រេតនៅពៀនទៅអញ្ចឹងអង្គណាដែលលោកជាសមតិសង្ឃលោកទៅទ្រង់បត្រៃបិដកកម្ពីហើយមិនមែនថាតលតែអរិយបុគ្គលនឹងទៅចេះធម៌ព្រះសម្មាសម្ពុទ្ធមែនទេសមតិសង្ឃដែលជាប្រពុជជនក៏លោកចេះធម៌វិន័យដែរប៉ុន្តែបុណ្យបារមីលោកមិនតន់មកដល់មិនតន់គ្រប់អញ្ចឹងទៅក៏ធ្វើឲ្យលោកមិនបានសម្រេចគុណវិស័យអីអញ្ចឹងទៅណាប៉ុន្តែលោកបានទៅជាបពជិកល្យានណាអ្នកបួសនឹងឯងល្អប្រសើរបុត្តមែនមិនបានសម្រេចសោតាសក្កទាគីជាតិនេះក៏វាសន្សំពូជបុណ្យឧបនិស្ស័យនឹងឯងទៅជាតិខ្មុកខ្មុកទៀតតើកើតតនចំនួនពិសេសអាមិត្រីអញ្ចឹងទៅអាចសម្រេចគុណវិស័យដោយសារការប្រណិប័តនៅភេទជាសង្ឃល្អអញ្ចឹងសមតិសង្ឃហ្នឹងគឺទោះបីជាប្រសង់ជាសមតិសង្ឃដែលបួសទៅដោយញត្តិចតុត្តកម្មវាចាក៏ដោយបួសទៅដោយទុតិយៈហ្នឹងហើយបួសទៅដោយឧបសម្បទាជាភិក្ខុជាសាមណេរក្នុងពុទ្ធសាសនាហ្នឹងក៏ដោយដែលលោកបួសភិក្ខុហ្នឹងចាប់ពី5អង្គឡើងទៅបច្ចន្តប្រទេសហ្នឹងណាមានធម៌មានវិន័យគោរពប្រណិប័តល្អណាស់ពិសេសវិសាជាងយើងជាករាវាសណាញាតិញោមយើងជាករាវាសហ្នឹងទៅគិតអីមកស្មើជាមួយនឹងព្រះសង្ឃអង្គសាវកដែលលោកលះបង់ដល់ក្រៃលែងហើយជាសង្ឃសាវករបស់ព្រះដ៏មានពភៈណាហើយបើយើងមើលងាយព្រះសង្ឃគឺដូចមើលងាយព្រះសម្មាសម្ពុទ្ធហើយកាលណាដែលមើលងាយព្រះសម្មាសម្ពុទ្ធដូចមើលងាយចំពោះព្រះធម៌ពួកព្រះសង្ឃហ្នឹងហើយជាអ្នកត្រួតត្រងព្រះធម៌ដូចជាការត្រួតត្រងកពីបត្រៃបិដករសាពាក្យពេចរបស់ព្រះសម្មាសម្ពុទ្ធប្រឹងរៀនប្រឹងសូត្រមិនហ៊ានមូតបង្កាច់ប្រពុតិកាមិនរសាពាក្យព្រះសម្មាសម្ពុទ្ធហើយយកមកប្រកាសសម្ដែងប្រាប់ចងក្រងជាសភុជាធំឲ្យញាតិញោមចេះដឹងសពថ្ងៃមកថាដោយសារគុណព្រះសង្ឃធ្វើសង្កេយនី2 3ដងនឹងឯងប្រជុំរកធនណាជាធពធនណាជាធខ្លែងខ្លាយធនណាខ្លែងខ្លាយកវត្តចោធនណាពិតយកមកនឹងឯងទុកដាក់ឲ្យត្រឹមត្រូវមិនឲ្យឃ្លៀងឃ្លាតពីប្រពុតនៃកាមិនដោយសារគុណព្រះសង្ឃហើយដល់យើងមើលងាយព្រះសង្ឃដូចមើលងាយប្រពុតពុះប្រពុតជាបីតារបស់ព្រះសង្ឃណាព្រះអង្គសំដែងថាព្រះសង្ឃជាសាវកប្រពុតអញ្ចឹងប្រពុតជាបីតាជាមេដឹកនាំព្រះសង្ឃហើយព្រះសង្ឃជាអ្នកត្រួតត្រងវធហើយយើងទៅមើលងាយព្រះសង្ឃមានន័យថាមើលងាយវធណាឃើញវាតាក់តងគ្នាអញ្ចឹងពុទ្ធបរិស័ទហើយដល់យើងឃើញគុណព្រះសង្ឃអញ្ចឹងក្នុងដួងចិត្តរបស់យើងណាទោះបីជាសង្ឃសាមណេរតូចតូចក៏ដោយភិក្ខុក្តីសាមណេរក្តីទីណាទីណីក្តីគឺថាអត់ហ៊ានប្រមាថមើលងាយទេដួងចិត្តយើងនឹងឯងបេះដូងរបស់យើងខ្លួនប្រាណរបស់យើងគឺមានគុណព្រះសង្ឃនៅក្នុងចិត្តជានិច្ចព្រះសង្ឃគូគោរពបូជាត្រង់មានសិលសមាធិបញ្ញាត្រង់កំចាត់បងនៅកិលេសណាប្រណិប័តដើម្បីកំចាត់បងនៅកិលេសត្រូវទោសសម្ដែងអាបត្តិឃើញទេគឺមានវិន័យសម្ដែងទោសសម្ដែងអាបត្តិ